จันนังรองกาเวยประหาดอยเพียงแทะคลังรวมเตียงตักจำนวนจนเล็กคณะมนุษย์รอบวันเนี่ยตระบานจำเลียโรคตีตัวสวัสดิภาพPH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស្រ័យស្ថានតាមបណ្ដោយផ្លូវម៉ៅស៊ីតុងជិតសាលាសន្ធោមុខទំនាក់ទំនង0983345631អ្នកព្យាករណ៍អាកាសធាតុរបស់ប្រទេសចិននៅថ្ងៃច័ន្ទទី28ខែសីហានេះបានប្រមានថាខេត្តមួយចំនួននឹងមានភ្លៀងធ្លាក់ខ្លាំងនិងទឹកចំនួនភ្លាមៗក្នុងរយៈពេល2ថ្ងៃបន្ទាប់ខណៈភ្លៀងធ្លាក់ឥតឈប់ឈរបានបង្កមហន្តរាយដល់ប្រទេសកាន់តែខ្លាំងឡើងយោងតាមប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានឲ្យដឹងថាមនុស្សជាង 3,000 នាក់ត្រូវបានជម្លៀសចេញនៅក្នុងខេត្តហូណានភាគពាយព្យកាលពីចុងសប្តាហ៍ខណៈដែលភ្លៀងធ្លាក់ខ្លាំងបានវាយប្រហារលើស្រុកសានស៊ីស៊ីមែននិងយុងសុននិងទីក្រុងសានចៃជីស្រុកសានស៊ីបានកត់ត្រានៅចំនួនទឹកភ្លៀងខ្លាំងបំផុតក្នុងឆ្នាំនេះជាមួយនឹងទឹកភ្លៀងអតិបរមាឈានដល់256មីលីម៉ែត្រពេញមួយយប់ចាប់ពីថ្ងៃសៅរ៍ដល់ថ្ងៃអាទិត្យនេះបើយោងតាមការផ្សាយរបស់រដ្ឋ China Central Television CCTV CCTV បានលម្អិតថាវាជាភ្លៀងធ្លាក់ខ្លាំងនិងប៉ះពាល់ខ្លាំងបំផុតនៅក្នុងស្រុកសានស៊ីចាប់តាំងពីឆ្នាំ1998រដ្ឋាភិបាលរបស់ប្រទេសចិនបានអំពាវនាវឲ្យមានការប្រុងប្រយ័ត្នបន្ថែមទៀតប្រឆាំងនឹងទឹកជំនន់ខណៈដែលព្យុះទីហ្វុងសាវឡាឥឡូវនេះបានធ្វើដំណើរឆ្លងកាត់សមុទ្រចិនខាងត្បូងជាមួយនឹងការព្យាកររំពឹងថាវានឹងបក់គួចនៅខេត្តខ្វាងតុងនៅដើមថ្ងៃសុក្រសប្តាហ៍នេះទីស្នាក់ការកណ្ដាលគ្រប់គ្រងទឹកជំនន់និងគ្រោះរាំងស្ងួតរដ្ឋរបស់ប្រទេសចិននិងក្រសួងគ្រប់គ្រងគ្រាអាសន្នបានរៀបចំសន្និសីទវីដេអូមួយកាលពីថ្ងៃសៅរ៍កន្លងទៅនេះដោយប្រមានថាភ្លៀងធ្លាក់ខ្លាំងនៅក្នុងតំបន់ជាច្រើននៃប្រទេសមហាអំណាចសេដ្ឋកិច្ចនេះអាចបណ្ដាលឲ្យមានគ្រោះមហន្តរាយភូមិសាស្ត្ររួមទាំងការបាក់ស្រុតដីភ្នំនិងទឹកជំនន់នៅក្នុងទន្លេតូចៗនិងមធ្យមមួយចំនួននេះបើតាមសារព័ត៌មានរដ្ឋ People Daily បានរាយការណ៍ជុំវិញគ្រោះមហន្តរាយនេះរដ្ឋបាលអូតូនិយមចិនបានអះអាងថាមានភាពមិនច្បាស់លាស់ផងដែរអំពីផ្លូវរបស់ព្យុះទីហ្វុងសាវឡាប៉ុន្តែវានឹងនាំមកនៅភ្លៀងធ្លាក់ខ្លាំងនៅក្នុងតំបន់ឆ្នេររួមទាំងខេត្តហ្វូជៀននិងសេជាងចាប់ពីថ្ងៃពុធទី30ដល់ថ្ងៃសុក្រទី1ខែកញ្ញាទន្ទឹមគ្នានេះប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកបានរាយការណ៍ថ្ងៃច័ន្ទថាខេត្តហ្វូជៀនបានចាប់ផ្ដើមការឆ្លើយតបជាបន្ទាន់មួយទៅកាន់ព្យុះកំណាច់ទីហ្វុងសាវឡាដោយបញ្ជាឲ្យទូកនេសាទនៅក្នុងដែនទឹកមួយចំនួនត្រឡប់ទៅកំពង់ផែក្នុងតំបន់នោះហើយបុគ្គលិកទាំងអស់នៅលើនោះត្រូវជម្លៀសចេញពីឆ្នេរសមុទ្រនៅរសៀលថ្ងៃពុធទី30ខែសីហាសូមរំលឹកសារជាថ្មីថាប្រទេសចិនត្រូវបានរងគ្រោះដោយភ្លៀងធ្លាក់និងទឹកជំនន់ជាច្រើនសប្តាហ៍នៅចុងខែកក្កដាខណៈខ្យល់ព្យុះទីហ្វុងដុកសូរីបានបណ្ដាលឲ្យមានភ្លៀងធ្លាក់ខ្លាំងបំផុតវាយប្រហារប្រទេសចិនក្នុងរយៈពេលជាង1ទសវត្សរ៍ដោយទីក្រុងប៉េកាំងបានប្រឈមភ្លៀងធ្លាក់ខ្លាំងបំផុតក្នុងរយៈពេល140ឆ្នាំនឹងបានបំផ្លាញផលដំណាំដែលពិបាកស្ដារវិញបាន PH Electronic មានលក់និងជួសជុលម៉ាស៊ីនព្រីនគ្រប់ប្រភេទអាស្រ័យស្ថានតាមបណ្ដោយផ្លូវម៉ៅស៊ីតុងជិតសាលាសន្ធោមុខទំនាក់ទំនង0983345631